សុស្ដីប្រិយមិត្តទស្សនិកជនជាទីមេត្រីដំណឹងបន្ទាន់ក្រសួងបង្ហាញពីបុគ្គលទាំងនេះមិនអាចចាក់វ៉ាក់សាំងការពារជំងឺ Covid-19 បានទេកាលពីថ្ងៃទី26ខែមីនាឆ្នាំ2021កន្លងមកនេះវ៉ាក់សាំង Sinovac ចំនួន1,500,000 ដូសដែលរដ្ឋាភិបាលកម្ពុជាបានចំណាយលុយ$15,000,000ក្នុងការទិញវ៉ាក់សាំងការពារជំងឺ Covid-19 នេះក៏បានមកដល់ប្រទេសកម្ពុជាក្នុងនោះលោកជំទាវអវ៉ាន់ឌិនបានលើកឡើងថាវ៉ាក់សាំង Sinovac ដែលទើបនឹងទិញមកពីប្រទេសចិននេះមានលក្ខណៈស្រដៀងទៅនឹងវ៉ាក់សាំង Sinopharm ផងដែរហើយវ៉ាក់សាំងហើយ Sinovac នឹងចាប់ផ្ដើមចាក់នៅថ្ងៃស្អែកនេះគឺថ្ងៃទី1ខែមេសាឆ្នាំ2021នាយកដ្ឋានប្រយុទ្ធប្រឆាំងជំងឺឆ្លងបានប្រកាសដែរថាកន្លងមកវ៉ាក់សាំងSinopharm ត្រូវការចាក់សរុបមានចំនួន2ស្គលឬ2ដូសដែលការចាក់2មជុលនេះមានចន្លោះពេលវេលា2គ្នាពី15ថ្ងៃដល់28ថ្ងៃក្នុងនោះចំពោះបុគ្គលដែលមានលក្ខណៈឬអាការៈដូចខាងក្រោមនេះមិនទាន់អាចចាក់វ៉ាក់សាំង Sinopharm Beijing Institute of Biological Product Quality បាននោះទេបុគ្គលទាំងនោះរួមមានដូចខាងក្រោមទី1គឺបុគ្គលដែលមានអាយុក្រោម18ឆ្នាំឬចាប់ពី60ឆ្នាំឡើងទី2បុគ្គលដែលមានអាការៈក្តៅខ្លួនទី3បុគ្គលដែលមានជំងឺផ្លូវដង្ហើម Acute respiratory disease និងជំងឺ Heart Asthma 4បុគ្គលដែលមានជំងឺរ៉ាំរ៉ៃធ្ងន់ធ្ងរឬមានជំងឺរ៉ាំរ៉ៃដែលឧស្សាហ៍ធ្វើទុក5បុគ្គលដែលមានជំងឺ Allergy Allergic ដូចជាប្រតិកម្ម Allergy ជំងឺប្រទាលត្អាក6បុគ្គលដែលមានប្រតិកម្មជាមួយនឹងវ៉ាក់សាំងអ្នកវិទ្យាសាស្ត្របានដឹងថាវ៉ាក់សាំង COVID-19 នេះមានសារធាតុផ្សំជាបំណែកវីរុស COVID-19 ដែលមានដែលបានសម្លាប់ WIV04 និងសារធាតុផ្សំ sodium oxide disodium dihydrogen phosphate ដែល Aluminium Hydrogen ដូចនេះអ្នកដែលមានប្រតិកម្មជាមួយវ៉ាក់សាំងឬបុគ្គលដែលមានប្រតិកម្មធ្ងន់ធ្ងរពេលចាក់មជុលលើកទី1ឬបុគ្គលនោះអាចមានចេញអាការៈប្រតិកម្មផ្នែកប្រព័ន្ធប្រសាទបុគ្គលនោះមិនត្រូវចាក់វ៉ាក់សាំងម្ដងទៀតនោះទេ7អ្នកមានជំងឺផ្អើមនិងតម្រងនោមធ្ងន់ធ្ងរអ្នកមានជំងឺលើសឈាមដែលប្រើថ្នាំគ្រប់គ្រងលើបានអ្នកមានជំងឺទឹកនោមផ្អែមនិងអ្នកមានជំងឺដុំសាច់ម៉ារីរបីស្ត្រីមានផ្ទៃពោះឬស្ត្រីដែលបំបោរដោះកូនឬស្ត្រីដែលមានផែនការពោះពុះក្នុងរយៈពេល3ខែ9អ្នកមានជំងឺប្រកាច់ឬក៏កន្ត្រាក់មានជំងឺឈឺជ្រូកស្គន់មានជំងឺសរសៃប្រសាទឬជំងឺរលាកស្រោមខូឬមានជំងឺដំណពូជនិងអ្នកជំងឺស្គន់ដែលមិនអាចគ្រប់គ្រងបានឬអ្នកដែលមានបញ្ហាប្រព័ន្ធសរសៃប្រសាទឬមានប្រវត្តិដំជំងឺសរសៃប្រសាទជាដើម10អ្នកដែលពិនិត្យមើលឃើញជំងឺកង្វះភាពផ្សាពីកំណើតអ្នកផ្ទុកមេរោគអេដអ្នកមានជំងឺមហារីកកូនកណ្ដុលអ្នកមានជំងឺឈាមសឬមានជំងឺភាពផ្សាំ11អ្នកដែលប្រើប្រាស់ថ្នាំសម្រួលភាពផ្សាំប្រឆាំងនឹងជំងឺមហារីកដុំសាច់ថ្នាំគីមីបញ្ចាំងកាមេរ៉ាស្មី12អ្នកមានប្រវត្តិឆ្លងជំងឺ COVID-19 13អ្នកដែលត្រូវបានគ្រូពេទ្យព្យាបាលឬបុគ្គលិកចាក់វ៉ាក់សាំងបញ្ជាក់ថាមិនគួរចាក់វ៉ាក់សាំង14បុគ្គលដែលមិនស្ម័គ្រចិត្តចាក់វ៉ាក់សាំងអញ្ចឹងករណីបងប្អូនមានអាការៈឬប្រវត្តិដូចបានរៀបរាប់ខាងលើនេះនោះលោកអ្នកមិនគួរទទួលវ៉ាក់សាំង COVID-19 នោះទេតែទោះបីជាយ៉ាងនេះក្តីមុនពេលចាក់វ៉ាក់សាំងគ្រូពេទ្យនឹងធ្វើការតេស្តសុខភាពជាមុនសិនដើម្បីប្រកាសចិត្តថាពួកគាត់ពិតជាអាចទទួលបានការចាក់វ៉ាក់សាំងហើយក្នុងករណីសុខភាពពលរដ្ឋមិនត្រូវតាមវិជ្ជាបញ្ជានោះទេពេទ្យមិនអនុញ្ញាតឲ្យចាក់វ៉ាក់សាំងនោះទេ